C'est moi, Bernard. Qu'est-ce qu'il y a, monsieur? Oh là là! Pardon, somme tout le brin. Hé, je l'homme l'état. Allô? Allô? Ni hai pingo. Y'a yi mai si ya? Ah! Ngo bai. Chô p'tè chân ka tang de wing. Allô? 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 Tì ni lan tức. Mien phleung chai p'tè nơi ka lai na ai lục. Ba ba. អត់មានភ្លើងឆេះផ្ទះទេទៀតសុំទោសអេខំតែភ័យអាឡូទីនេះប៉ែតឈួតបាទមានអណ្ណាឈួតត្រូវយកមកមន្ទីរពេទ្យហេប៉ែតឈួតបាទច្រឡំលេខទេទៀតអាឡូចាលោកណាហ្នឹងអាឡូអូនណាបងណាអាឡូបងណាបងខ្ញុំសេអូនឯងហ្នឹងណាអាឡូអាឡូចាបងម្ដាយអូនមកនៅទេហ៎ចាគាត់មកនៅទេបងហេងអស់ចាThank you.
ដងទៅហើយនៅតែធ្វើสวัสดีครับสวัสดีจ้าแม่เนียงสะอาดน้ำจมแฟนสรลายเนียงเชียเทวดาทรงอารายเนียงเชียเทวดาทรงอารายยามไอ้ชายมาเชียสัจเนียงมัดไทยกัดจันหรือก็สกเชียไทยกัดจันหรือก็สกเชียไทยคลายเอ้ยละอ้อไอ้มาแลงละอ้อมาแลงละอ้อมาแลงละอ้อมาแลงในกำแจงในกำแจงได้บรรจุบอกมันพอเตนะเตยคนอยู่ที่ไหนคนเชิญไปไหนเตเล่งกรองไทยเมื่อใครตรอตรองปนแต่ฉันจอมแปรแตงอปนแต่ฉันจอมแปรแตงอโกมสลับรวงนึงตรงอารันนี่ไทยเตเตกำก็ห้องบองเอ้ยเตเตกำก็ห้องบองเอ้ยหายเชื่อบองเตมันเชื่อเตมันเชื่อเตมันเชื่อเตร้องควายร้องควายมองนาถ้าเชียงใหม่มีใครใครหล่อแต่โดดเจี๊ยบพอใครหล่อมีซองอะไรเจอบ้านเหียนใครซองอะไรเจอบ้านเหียนใครซองชื่อบ้องโจ้บ้องเปิ้นเจี๊ยบร้องสมองแม่นมันชื่อเต๊ะนะฮะช่องได้มันชื่อเต๊ะนะฮะช่องได้มองแม่นสมบัติหน้าเต๊ะถ้าเชียงใหม่มีใครใครหล่อแต่โดดเจี๊ยบพอใครหล่อคมีซองอารันเธอบ้านมีนใครซองอารันเธอบ้านมีนใครซองชื่อบ้องโจ้บ้องเปิ้นเจี๊ยบร้องสมองแม่นมันชื่อเต๊ดนะฮะช่องได้มันชื่อเต๊ดนะฮะช่องได้มองแม่นสมดหน้าใสThank you.
Hey!
ស្នាំមុខសាំងជាប់កម្មត្រូវស្នាំមីអូនស្រីមុខសាំងជាប់កម្មអានឹងត្រូវស្នាំមីអូនស្រីអើយមើលទៅត្រីក្រឡៅក្រឡែតមកអើយបកលេចមើលទៅត្រីក្រឡៅក្រឡែតមកចិញ្ចើមរត់រកអូនអើយកំថាបងកាចចិញ្ចើមរត់រកអូនអើយកំថាបងកាចបងចង់កាចអត់តាក៏ណាយតាណាអើយបងចង់កាចអត់តាណាយតាណាបងកុំប្រាថ្នាប្រយ័ត្នអូនកាប់មកលឺអូនកំបងបងលំដល់តាគៀនជាងអើយចាប់អូនកំបងបងលំដល់តាគៀនជាងកំលឺញ៉ាំងញ៉ាំងអានឹងតែខ្លាំងបណ្ដាកូនកំលឺញ៉ាំងញ៉ាំងចាអានឹងមកខ្លាំងបណ្ដាកូនណាអើយបាត់ស្នៀតមួយបងអើយតយ៉ាងណែឬសត្វណាអើយបាត់ស្នៀតមួយបងអើយតយ៉ាងណែឬសត្វចាំបងចាំងឲ្យដល់ឆឹងសងអើយយីចាប់អូនចាំងបងចាំងឲ្យដល់ឆឹងសងចាំងត្រូវគល់កកបងចំហឲ្យស្រីចាំងចាំងត្រូវគល់កបងចំហឲ្យស្រីចាំងអើយសាំងជាប់ដាំត្រូវនឹងឆ្នាំមីអូនស្រីមុខសាំងជាប់ដាំចាប់ត្រូវនឹងឆ្នាំមីអូនស្រីអើយហឹកអ្នកហឹកហឹកអ្នកហឹកyou
ាន់បើអញ្ចឹងyou
ួតតែតែកាសិលនៅហ៊ានថាកូនគេធំងៀមទៀតអញមិនសុខចិត្តទេនឹងឯងចាំមើលអញមិនសុខចិត្តទេ
តែមិនព្រមស្រឡាញ់បងហើយអ្ហេស្អីស្រឡាញ់ស្អីខ្លងទេហ៎ខ្លងថាមិនស្រឡាញ់ម៉ាក់ណាម៉ាក់ណាយីម៉ាក់វីខ្ញុំទៅមកពីនេះអត់អីតើចាំមកមិនចាំដែរព្រលឹកទៅរកមកថ្ងៃថ្ងៃបាទ
ងចង្ហាអើយអាបងពេលបាល់ទុនចង្គង់អើយមែនអូនមិនត្រូវបាំងខ្លួនតែត្រូវតែមើលលើមិនចាំបងក្បាលវាពីដីដូចអន់អន់ទួងនាងទួងអន់ទួងនាងអន់ទួងត្រូវប្រនឹងអាថ្មនឹងបងភ័យអត់ពឹកអ្នកពឹកអូននាងវីបងតាវីចំដូចកាំងរមោះសង់គ្រោះដីមានប៉ុនអាថ្មឲ្យមកដងបីជួលចាញ់មួយថ្ងៃស្អែកជួលទៀតណាទៀតអ្នកទៀតចូលរាយទៅទៀតអើចិត្តអើអើអើអាណាក៏មកអត់ទេចិត្តអាណាក៏ផិតអបទេឆ្ងាយអាណាទេណាអបទេជឿនជាងអអញ្ចឹងអូនអពើអ្នកអពើអើអ្នកអពើជុំនឹងអាបងបងមិនអីមិនញីខ្មែរខ្លីពីស្រាលស្រាលលូនចាក់ចំលងចំចង្ហាលអើយអាស្មងពេលបាល់ទុនចង់គង់អើយមួនចង់បាំងចានតែធ្វើតែមើលមើលលើមិនចំគង់ក្បាលវាពីដីដូចអន់ទុនទុនញ៉ាំងទុនអត់ទុនញ៉ាំងទុនទៅដល់នោះអាថ្មងបងផ្លៃអពើអ្នកគ្រោះដីមានប៉ុនអាថ្មឲ្យមកដងបីជួលចាញ់ញ៉ាំឆៃស្អែកជួលទៀតអើយអើយជួលចាញ់គេហើយនៅអូនអើយមានចង់អាទៀតអាទៀតអាទៀតដល់ដល់ណាទៀតទៀតអាទៀតយកឲ្យយ៉ាងទៀតអើចិត្តអាទៀតអ្នកណាក៏មកឲ្យទេចិត្ត
ាអូនអង្គនឹងសម្រាប់គាត់ខ្លាចមានជាធ្វើអូនអើយនេះអង្គនឹងក៏ប្រាប់ឲ្យពិតខ្លាចជាណាស់ម្លេះងារមកណេះបន្តិចមករត់ត្រង់ប៉ុន
ប្រើថ្មពិលទេអូនมันทำเตะชกายนั้นปรุงไอ้จังเอาดำนั้นบองตีช่วยพองช่วยพองชกายคำขยมชกายคำขยมก้มปรวยมารอมก้มปรวยมารอมชกายน้ำเมียนมาจังนูนาวนูนาววิสตุประมาประเลียงก้มเพยดังก้มเพยดังแต่ตกตาปรากมาเปิลที่โอนให้หายหรือเพราะลึงโอนคอมตายไผคอมตายไผคอมตายไผและใหญ่จังไรลูกระลึงแกต้องขังเมียนเมียก็มันขังเจแกนั้นปรุงไอ้จังอดำนั่งบ้องตีจังนูนานูนาเบสตุกรงมาประเลียงก้มเพยปดังก้มเพยปดังคือชกายตุกตาปราทมาเปิลเตโอนฮ่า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 ฮ่ดำนังบ้องตีThank you.
ទេតានាងមិនថាឡើងមកតែជួបមិនមែនទេដល់បាក់សុគូលតាចាំណាថាលោកថាពីទៀលអត់មិនថាមិនគេមិនឆែកតែណាយ៉ាងហើយនោះអោចង់ថាមកនោះទីមែនទេណាស់មែនណាស់ហើយទៀតឯងនេះសំសំទោអស់លោកម៉ែឥស្លាមថ្ងៃនេះនឹងសុំជាយតែម្ដងថោវត្តទឹកមកបរទេសហើយចំពោះដំបូងច្រើនម៉ែតែមានតែគេណាយ៉ាងបាននឹងទៅទីណាទៅចូលនឹងនៅបបៃលឹមនឹងអោមិនលិនឈ្មោះអូស្មាន់អានីនឹងតែហៅថាអូនណាអូននោះអីតែមានឡើងឡើងញ៉ាំទឹកញ៉ៃផងឯកូនឹកមានលូនោះអូអូអញ្ចឹងមានតែបងធ្វើតែកែបងញ៉ាំទឹកញ៉ៃតែបងកំហឹងថាតាបងអស់ឡានដាក់ទៅទៀតអញ្ចឹងលោកអមមានប្រពន្ធទេអកបន្ទីមានតែគុំជឿហេតុទីណាអត់ទេលោកមកកោណាក់អូណាក់អូដាក់ប្រាំងអូដាក់ពុកណាក់អូជួយកណ្ដាលមួយទៀតកំពុងណាក់ទៀតនេះកប់ដល់អស់លោកកំតែបែកនោះអស់លោកឆ្លាញ់ខ្ញុំទេអត់តែលឹងខំលឹកប្រជាសេតិប្រកាសបាច់ដល់អូពូពីនឹងមើលកំផាន់ហោណៃទេចាំនឹងទីនេះអពលូបីមួយខាន់ដល់វិញអូនជីវិតពូនេះណាស់អូអត់ចាអត់តាមកងThank you.
ពេជ្រទីជាមួនទៀតអូនបងឯងខ្ញុំសោកណាស់ប្រយ័ត្នណាស់ខ្ញុំលែងក្បាលបងឯងចោលអូនឯងអូនទៀតខ្ញុំប្រាប់ហើយប្រយ័ត្នណាស់ខ្ញុំមិនដឹងទេបងឯងទេហើយអូនណាបងចង់ឲ្យអូនឯង
លយានដូចជាត្រមោលទៅតាមប្រានបើមិនបានប្រានពេញជាខ្លាយណាណោឲ្យដូចក្រំឡងឯងដូចកាន់ទៀតណាទៀតដូចជាទីបានបើតាមឯងឯងឲ្យទៅខាងមានលោកាណាណាចាំបានអើណាអើយ៉ាលឺពីប្រឡងលឺពីប្រឡងមកប្រាប់អានិតគឺប្រាប់អានិតតែខ្លាចនឹងមិនដូចជាសំដីគេថាប្រោមៀនព្រៀនទេប្រាំដីបើចាញ់មានស្រីលែងជ័យនឹងមានណាណោឲ្យឲ្យក្រំឡងឯងឲ្យទៅចាំទៀតណាណាទៀតជាទីបានបើបានឃើញណាឆាយមកទៅខាងមានលោកាមានណាទៅបានអើណាណោឲ្យលឺបងមិនមិនព្រៀនប្របងប្រុសសម្បងមានឈ្មោះល្អអជាយបងជាគ្នាមិនបានគេទេI'm not afraid.
ទៅឡងចាំឲ្យបងធ្វើការតែធ្វើយ៉ាងណាក៏បងអត់រួចរៀងតែជីកដាននាងរូបនឹងរៀងនឹងມັນគួរខ្លាយខ្លួនជាអ្នកជីកដានសោះyou
ាយមិនឈត់ធ្វើហោទាយស្រីស្រីមិនខាតទេអូនអូនចាំគុណវាអូនណៃកុំបាយកូនចិនកូនចាំគុណវា
មិនធំទន់តូចគុណពីមួយពីចាំមិនបានចាំមិនធំទន់តូចមានគុណពីមួយពីចាំអានឹងបានអើយហើយគុណពីមួយមានតែណាគេតាមចាលើយហើយគុណពីមួយណាគេតាមចាមិនណាបើໃຄខ្លាំងចាំត្រីយើងប្រាប់បើໃຄណាបើໃຄខ្លាំងចាំត្រីយើងប្រាប់ទៅគុណមិនរំដំទេគុណគេតាមអានអែងអើយគុណមិនតាមចាំទេគុណគេមិនកក់លុះឯងគុណសម្លាអង្គប្រាប់អូននៅក្នុងកណ្ដាលខាងត្រីត្រីកណ្ដាលអង្គប្រាប់អូននៅក្នុងកណ្ដាលខាងត្រីត្រីអើយហើយមកបងអើយសំនឹងពលីបាអូនអើយអើយមកបងអើយសំនឹងពលីបាអូនអើយអូនបងអើយណៃណៃអីបាអូនមនុស្សទេគុណគេមិនមែនសំដែលយកត្រឡប់មនុស្សទេគុណគេមិនមែនសំគុណគេណែនាំកំពុងពីស្នងត្រីត្រីគុណគេណែនាំអូនកំពុងពីស្នងត្រីត្រីតាពីស្នងគេមិនថាអីអើពីស្នងគេគេមិនថាអីអាចមកដល់ដល់ដល់ជួលជួនប៉ែប៉ោអាចមក
Bye.
ជំរាបសួរអស់លោកអ្នកនាងជាទីមេត្រីពេលនេះខ្ញុំបាទមានសើមើអូមានមានសើមើអូមានសើមើមានសាមាមបាទមានសមននេះបាទបាទដើរតួជាកំឡោះអូឡាយីនគឺណូជើងហិចល្អណាស់ហើយជាប់មាននារីខ្លះ